ដែរអញ្ចឹងអ្នកធ្វើល្អមិនដែលឃើញមានបងអ្នកគេធ្វើអាក្រក់លុយកាន់ពេញពេញដៃណាស់ញាតិញោមណាអ្នកធ្វើអាក្រក់លុយកាន់ពេញពេញដៃឯងនេះឃើញតែធ្វើល្អមិនដែលឃើញបានលុយត្រង់ណាលក់ដូរមិនហ៊ានកັບគេងប្រវាញ់ខ្លាចបាបឃើញទេសัตว์មិនហ៊ានខំសម្លាប់ខ្លាចបាបធ្វើអីអីខ្លាចបាបអង្កលបានមានណាស់ញាតិញោមនឹងត្រូវស្ដីជន់ពីលគេនិយាយអញ្ចឹងឲ្យតែអ្នកនិយាយអញ្ចឹងពីលណាស់ញាតិញោមតើពីលហ្នឹងមិនមែនប្រកាសតែពីលអត់ចេះអសរពីលប្រហើនកោងកាចទេពីលដែលល្ងងដែលនិយាយអញ្ចឹងក៏គេហៅថាពីលដែរលោកអាត្មាលើកពាក្យមួយញាតិញោមចាំស្ដាប់ណារឹងអវ័យមិនស្មើនឹងរឹងមានមានអ្នកឈ្នះអវ័យមិនស្មើនឹងឈ្នះខ្លួនឯងងងឹតអវ័យមិនស្មើនឹងបាត់ពន្លឺភ្លឺអវ័យមិនស្មើនឹងមានប្រាជ្ញាទ្រាំអវ័យមិនស្មើនឹងកែឈឺចាប់ស្លាប់អវ័យមិនស្មើនឹងស្លាប់សតិអន់អវ័យមិនស្មើនឹងអន់ចរិតរឹកអវ័យមិនស្មើនឹងរឹកបុគ្គលពាលស្រវឹងអវ័យមិនស្មើនឹងស្រវឹងអំណាចកាចអវ័យមិនស្មើនឹងបរិជាខ្វះធំលោកអាត្មាបញ្ជាក់រឹងអវ័យមិនស្មើនឹងមានមានអ្នកបុគ្គលដែលមានមានអ្នករឹងណាស់ញាតិខ្ញុំមានអ្នកណាមានអ្នកអាងតែខ្ញុំគ្មានអ្នកដតីមានអ្នកជើងឯកបែកខាងរឹងញាតិខ្ញុំលោកគ្រូអាចារ្យឆឹងការទៅអញ្ចឹងមានអ្នកជើងឯកបែកខាងរឹងអញ្ចឹងមានអ្នកហ្នឹងជើងឯកស្គាល់ជើងឯកដែរលើជើងឯកជើងឯកហ្នឹងជើងអាម៉េចខ្ញុំជើងឯកហ្នឹងជើងមួយហ្នឹងអេកៈហ្នឹងប្រែមកតែមួយណាបើមានអ្នកជើងឯកបានទេតែមានអ្នកបុគ្គលណាមាននៅមានអ្នកបុគ្គលនោះលេខ1ហើយញាតិខ្ញុំលេខ1មិនដែលចេះគោរពអ្នកណាមិនដែលចេះយល់ចិត្តអ្នកណាមិនដែលចេះឱនលំទោនចំពោះបុគ្គលណាមិនដែលចេះរណោបជាមួយបុគ្គលណាមិនដែលចេះប្រាស្រ័យតាក់ទងជាមួយនឹងអ្នកណាទេមានអ្នកមានតែអញកាលណាពាក្យថាអញហើយក៏ណែញាតិខ្ញុំមានអ្នកនឹងរឹងណាញាតិខ្ញុំពេលខ្លះគេប្រាប់ថាត្រង់នឹងខុសដឹងខ្លួនឯងតែខុសដែរតែរឹងចង់ឈ្នះគេញាតិខ្ញុំដែលឃើញមនុស្សអញ្ចឹងណាណែណែជេរគេនឹងខុសហើយណាប៉ិនតែរឹងដឹងតែខុសប៉ិនតែប្រឹងតែមកដើម្បីយកឈ្នះប៉ោងរស័យក៏ប៉ិនមិនដែរឲ្យតែបានឈ្នះរឹងណាពេលខ្លះគេប្រាប់តែណែផ្លូវនឹងខុសដឹងខ្លួនឯងតែខុសប៉ិនសុកចិត្តនៅតែប្រព្រឹត្តញាតិខ្ញុំដោយទេវទត្តអញ្ចឹងទេវទត្តធ្វើបាបព្រះយាយីជាមួយព្រះមិនមែនទេវទត្តមិនដឹងទេប៉ុន្តែទេវទត្តរឹងញាតិខ្ញុំចង់បានដឹងតែតើអាត្មាឯងហ្នឹងវាខ្លាំងប៉ុន្មានវាខ្លាំងជាងព្រះឬក៏អត់ប្រឹងអញ្ចឹងញាតិខ្ញុំតាមពិតទៅមិនមែនបានជាប្រយោជន៍សោះអ្នកដែលខ្លាំងអ្នកដែលរឹងអ្នកដែលមានមេនះមិនដែលចោះរណោបនឹងអ្នកណាណាញាតិខ្ញុំសម័យយើងបច្ចុប្បន្ននៅក្នុងស្រុកខ្មែរយើងញាតិខ្ញុំខ្លះទៅអត់ចេះអោនទេអានតែខ្ញុំចេះខ្ញុំមានខ្ញុំក្រានបើខ្ញុំល្អខ្ញុំរៀងខ្លាំងអត់មានអោនអ្នកណាទេណាញាតិខ្ញុំមានតែអញឯងខ្លាំងជាងគេអត់ទេញាតិខ្ញុំម៉ែចាស់ថាមកោទេតែអោនដាក់ក្របហើយណាញោមហើយតែប្រឹងងើបចាប់ឯគ្មានបានអីឆៃឯងញោមណាគ្មានបានអីឆៃទេឲ្យតែយើងប្រឹងខ្លាំងមានអ្នកនឹងឯងមានអ្នកនេះកាលណាមានចំពោះបុគ្គលណាបុគ្គលនោះមិនចេះ
ធ្វើចិត្តសន្តោសប្រប្រណីជាមួយបុគ្គលណាទេអញ្ចឹងហើយបានលោកអ្នកប្រាជ្ញលោកសរសេរថារឹងអ្វីមិនស្មើនឹងចិត្តមានអ្នកទោះបីដឹងតែខុសក៏នៅតែរឹងដែរណាញាតិញោមនៅតែរឹងតែដល់ពេលឆ្ងាយពីគេមកបន្តិចបានថយមកគិតអោឯងឯងខុសធន់ណាវិញដឹងអញ្ចឹងប្រឹងដល់ថ្នាក់ដឹងសោះប្តីប្រពន្ធឆ្លោះគ្នាអញ្ចឹងឯងញាតិញោមបោកចានបោកឆ្នាំងដុតម៉ូតូដុតទូរទស្សន៍បោកខ្ទេចបោកខ្ទីអស់កាលហ្នឹងប្រឹងបោកឯងចេះយើងខ្លាំងញាតិញោមណាប្រឹងឯងហើយចាំមើលដល់ពេលថយមកគិតវិញស្ដាយដឹងអញ្ចឹងដូចមិនខ្លាំងដល់ថ្នាក់ដឹងទេមែនទេញាតិញោមនឹងឯងអញ្ចឹងកុំរឹងពេកណាញោមណាទៅរឹងអ្វីដែលតាមមិនស្មើនឹងមានអ្នកហ្នឹងកុំរឹងពេកដាក់ខ្លួនឲ្យតន់ខ្លះទៅលោកនិយាយកាន់តែចាស់ហើយហ្នឹងក៏កុំរឹងពេកខ្លះកាន់តែចាស់កាន់តែរឹងណាញាតិញោមអូអំបាច់ទេដល់តែពេលចាស់ធ្វើអីលែងកើតកាន់តែខឹងខ្លាំងហើយចាស់ចាស់បើនៅក្មេងមិនសូវអីណាញាតិញោមងល់តែទួចដើរចេញពីផ្ទះតែចាស់នេះមិនមែនងដល់ចេញពីផ្ទះទេងអន្តិញទួចបាយមិនខ្ចីហូបទៀតញាតិញោមងអន្តិញទួចតែគេធ្វើឲ្យផ្ទាស់ចិត្តអន្តិញទួចមិនខ្ចីទៅហូបបាយទៀតហើយចាំមើលមុខឲ្យកញ្ញើញើញាតិញោមបើនិយាយស្រួលស្ដាប់តែមុខដូចគេចង់បាញ់ហ្នឹងហើយមុខគ្មានរីករាយជាមួយណាទេហើយក្មេងខឹងអាងអីញាតិញោមចាស់ខឹងអាងអីចាស់ខឹងអាងងាប់អាងងមិនក្មេងខឹងអាងយំចាស់ខឹងអាងងាប់ដែលលើអត់ហ្នឹងណាក្មេងខឹងគាត់ឲ្យយំមានអីលោកចាស់ខឹងសិតតែចាំមើលចាំមើលអាកូនឯងចាំមើលអញងាប់ឲ្យមើលណាញាតិញោមណាចាំមើលចាំមើលអញងាប់ហែងមើលហើយចាំមើលមើលដល់ទៅពេលយើងងាប់ឲ្យមើលហ្នឹងបានន័យថាម៉េចគេយំតែមិនផ្លែតហ្នឹងហើយដល់ពីគេយំតែមិនស្រួលគេដាក់បាសឡក់ពេញភូមិមកមិនដឹងណាញាតិញោមណានឹងឯងញាតិញោមណាកំរឹងពេកណាញោមធ្វើអីលែងកើតឯនៅមាត់ហ្នឹងដៃធ្វើមិនកើតជើងធ្វើមិនកើតចកេះក៏វាអន់ស្អីស្អីអន់ទាំងអស់សុំតែមាត់មួយកំខ្លាំងអីណាញោមណាអន់ដែរទៅញោមណាញោមយាយញោមតាមិនសូវអីទេតែសំខាន់ញោមយាយទេណាញោមយាយនឹងឯងប្រពេចប្រប៉ោជាងគេញាតិញោមអញ្ចឹងដូច្នេះកាលណាមានមានះរឹងបំផុតញាតិញោមមនុស្សយើងទាំងអស់គ្នាដូចគ្នាមានមានះរឹងអ្វីមិនស្មើនឹងរឹងមានមានះនឹងទេចំណុចបន្ទាប់តែឈ្នះអ្វីមិនស្មើនឹងឈ្នះខ្លួនឯងឈ្នះអីមិនស្មើនឹងឈ្នះខ្លួនឯងញាតិញោមឈ្នះអ្នកដតីឈ្នះជាមួយនឹងសត្រូវឈ្នះជាមួយនឹងបុគ្គលនេះបុគ្គលនោះមិនស្មើនឹងឈ្នះខ្លួនឯងទេខ្លួនឯងនឹងឈ្នះខ្លាំងណាញាតិញោមឈ្នះខ្លួនឯងគឺឈ្នះនៅកិលេសទាំងឡាយដែលមានក្នុងខ្លួនឯងយើងតម្រាំលះចិត្តមកស្ដាប់ធម៌ពេលហ្នឹងញាតិញោមដឹងច្បាំងគ្នាមិនហ្នឹងញាតិញោមដឹងហ៎ដឹងខាងក្នុងខ្លួនយើងពងច្បាំងគ្នាមកស្ដាប់ធម៌ហ្នឹងញាតិញោមអូច្បាំងអើយច្បាំងអកុសលក្នុងហ្នឹងច្បាំងជាមួយកុសលកុសលហ្នឹងច្បាំងជាមួយអកុសលកុសលតែត្រូវស្ដាប់ធម៌អកុសលតែមិនទៅទេគ្មានណែចាំទេហ្នឹងអកុសលវាច្បាំងអញ្ចឹងញាតិញោមច្បាំងគ្នានឹងឯងពេលដែលញោមយកឈ្នះដោយចូលលេសាដកព្រាមអញ្ចឹងទម្រាំនឹងឈ្នះចិត្តខ្លួនឯងញាតិញោមគឺចិត្តអកុសលទាំងឡាយច្បាំងជាមួយគាត់ច្បាំងចុះច្បាំងឡើងគិតមើលរហូតត្រឹមតែចិត្តជាកុសលមួយគត់អាចយកឈ្នះនៅចិត្តអកុសលទាំងឡាយដ៏ច្រើនបាន
ញោមនឹងសេចឈ្នះហើយញោមមែនទេញាតិញោមយើងសេចឈ្នះបានមកអង្គុយស្ដាប់ធម៌បើចាញ់ចាំតមកទៅញាតិញោមណាឈ្នះនឹងមិនមែនឈ្នះអ្នកដតីទេគឺឈ្នះខ្លួនឯងឈ្នះខ្លួនឯងតែអាត្មាឯងចាស់ហើយចាស់នៅយើងនឹងចាស់ហើយកុំគេបញ្ចោចូលតាមគេនោះចាស់ហើយកុំគេដីនិយាយចំណាស់នឹងថ្មីនៅញុកមាត់ទៀតណាកុំចូលញាតិញោមណាកុំបាយចូលតាមគេនិយាយចំណាស់នឹងសក់នៅខ្មៅព្រីកក៏កុំចូលដែរគឺបានន័យតែយកឈ្នះខ្លួនឯងត្រង់ដែរថាមិនជាប់ជំពាក់ជាមួយនឹងអ្វីដតីក្រៅអំពីចិត្តជាបន់ញាតិញោមកាលណាយើងអត់ឈ្នះខ្លួនឯងទេធ្វើអីអត់ដាច់ទេយើងគ្រប់គ្នាមើលយើងធ្វើបងតូចបងធំយើងកាប់យើងចាក់យើងវាយយើងសម្លាប់គ្នាពេលយើងវាយគេថ្ងៃក្រោយគេពិតជាមកវាយយើងវិញពេលយើងជេរគេថ្ងៃក្រោយពិតជាគេជេរយើងវិញពេលយើងរកស៊ីកាប់គេប្រវាញ់គេគេគុំគួនយើងគេនឹងកាប់គេប្រវាញ់យើងវិញពេលយើងឈ្នាននេះគេគេឈ្នាននេះយើងវិញតែបើញោមឈ្នះខ្លួនឯងហើយញាតិញោមអ្វីដែលឈ្នះខ្លួនឯងញោមអាចប្រព្រឹត្តបានទាំងអស់ឈ្នះខ្លួនឯងគឺឈ្នះកិលេសកិលេសដែលត្រាំក្នុងខ្លួនគឺចិត្តជាអកុសលញាតិញោមចិត្តជាអំពើបាបចិត្តជាប្រធាននៃសេចក្តីវិនាសបើដូច្នេះញោមគួរនឹងយកឈ្នះនៅចិត្តខ្លួនឯងណាញាតិញោមណាបើអត់ឈ្នះទេញោមម៉ាយប្របាក់ណាសម័យយើងបច្ចុប្បន្ននេះញាតិញោមអត់ឈ្នះទេអាឡ័យទៅជាប់នេះផងជាប់នោះផងគេទៅរួចឯងទៅមិនរួចញោមពេលដែលមើលគេញោមឃើញគេខ្លះគេទៅមិនរួចញោមមករួចអញ្ចឹងញោមគួរនឹងគិតថាហេតុអ្វីបានវាជាប់ម្លេះជាប់នឹងវាជាប់60ឆ្នាំមកហើយជាប់នឹងវាជាប់70ឆ្នាំមកហើយឥឡូវនាទីចុងក្រោយសម្រាប់យើងណាមានអ្វីទៀតដែលត្រូវជាប់ញាតិញោមណាមានអ្វីទៀតដែលត្រូវជាប់គាត់3លះអាពាកថាជាប់ជាប់រវល់រវល់អើយរវល់ខ្លះត្អូនអញ្ចឹងរវល់អើយរវល់ដែលត្អូនហ៎ទៅមរួយទេអ្នកអើយរវល់ណាគេមកបបូលទៅមរួយទេអ្នកអើយរវល់ណាឲ្យផ្អែមណាញោមណាទៅមរួយទេអ្នកអើយរវល់ណារវល់មែនតែនស្រាប់ដល់ម៉ាច់ជក់មកព្រមប្រាប់ម៉ាច់ជក់អើយរវល់ឡាស់បានងាប់ឯថ្ងៃនេះចាំស្អែកចាំងាប់មានប្រាប់គេបានហ៎ដូច្នេះញោមម៉ាយពេលដែលញោមគិតដល់ចំណុចហ្នឹងទើបបានញោមដឹងតែឈ្នះខ្លួនឯងនេះគឺឈ្នះអ្វីដែលជាចិត្តអកុសលសម្រាប់ខ្លួនឯងពាក្យបន្តទៅទៀតថាងងឹតអ្វីមិនស្មើនឹងគ្មានពន្លឺភ្លឺអ្វីមិនស្មើនឹងមានប្រាជ្ញាពេលដែលគ្មានពន្លឺលងឹតណាញោមណាមែនទេពេលអត់ពន្លឺលងឹតដែរពេលដែលភ្លឺបានន័យថាមានអំពូលបំភ្លឺមកវាភ្លឺហើយតែក្នុងន័យនេះបុគ្គលដែលមានប្រាជ្ញាបុគ្គលនោះភ្លឺមិនបាច់ដាក់អំពូលទេបុគ្គលនោះភ្លឺមិនបាច់ដាក់ភ្លើងពិលទេបុគ្គលនោះភ្លឺមិនបាច់ដាក់អំពូលម៉ែទេញាតិញោមហេតុអីមិនមែនបានន័យថាបុគ្គលណាមានប្រាជ្ញាទៅមានភ្លើងចេញពីក្បាលយើងតែមកទេមែនទេណាញាតិញោមគឺភ្លឺរាល់ការធ្វើរាល់ការគិតរាល់ការនិយាយរាល់ការស្ដីបុគ្គលនឹងមានប្រាជ្ញាជាអ្នកបំភ្លឺយើងយើងមើលសភាពត្រឹមតែបច្ចុប្បន្នយើងមិនបាច់និយាយរហូតដល់ធោះជ្រៅឲ្យញាតិញោមពិបាកស្ដាប់ឯងយើងមើលតែពេលបច្ចុប្បន្នអ្នកល្ងង់ហើយនិងអ្នកគេចេះយ៉ាងម៉េចដែរញាតិញោមមើលសង្កេតខ្លួនឯងមើលញាតិញោម
អ្នកល្ងងបបាក់ខ្លួនឯងហ៎បបាក់ណាស់ញោមណាបបាក់អ្នកគេចេះគេមិនសូវបបាក់ហ៎មែនទេអ្នកគេសម្បូរប្រាជ្ញាស្មើតែពន្លឺអវ័យដែលស្មើដោយប្រាជ្ញាគ្មានទេពន្លឺលើលោកនេះមានពន្លឺទី1ពន្លឺព្រះច័ន្ទពន្លឺទី2ពន្លឺព្រះអាទិត្យពន្លឺទី3តាក់តែងឡើងដោយមនុស្សអ្នកឧបដឹកឡើងពន្លឺទី4គឺពន្លឺបញ្ញាពន្លឺទាំងអស់ហ្នឹងទី1ពន្លឺព្រះច័ន្ទព្រះច័ន្ទយ៉ាងថាភ្លឺល្អប៉ុន្តែព្រះច័ន្ទភ្លឺបានតែពេលយប់ឯណាញាតិញោមចឹងអត់ភ្លឺបានតែពេលយប់ឯតែពេលណាបើកថ្ងៃមកព្រះច័ន្ទលែងភ្លឺហើយព្រះអាទិត្យយើងថាព្រះអាទិត្យភ្លឺហើយក្តៅទៀតតែព្រះអាទិត្យភ្លឺបានត្រឹមតែពេលថ្ងៃទេមែនទេញាតិញោមឥឡូវលែងភ្លឺឥឡូវបាត់អស់សដងគត់តិចទៀតវាចុះបានតិចតិចដល់លិចបាត់ទៅដល់ពេលល្ងិតឆឹងឯញាតិញោមហើយពន្លឺដែលមនុស្សតាក់តែងឲ្យឧបដឹកឡើងដូចជាពន្លឺភ្លើងទៀនមនុស្សអ្នកធ្វើមែនអត់ពន្លឺហ្នឹងបើមនុស្សអត់ដុតភ្លឺឯភ្លើងទៀនអញ្ចឹងមកនេះតែមនុស្សអ្នកតាក់តែងអំពូលហ្នឹងក្តីមិនមែនវាចេះមានខ្លួនឯងមនុស្សអ្នកធ្វើញាតិញោមបើកាលណាពន្លឺណាដែលមនុស្សអ្នកធ្វើឡើងពន្លឺនោះបានត្រឹមតែពេលដែលបំភ្លឺតែដោយពន្លឺភ្លើងអំពូលម៉ែត្រអញ្ចឹងបានត្រឹមតែយើងមានចរន្តអគ្គិសនីមកឲ្យបានវាភ្លឺភ្លើងទៀននៅមុខក្រែទេសនាហ្នឹងបានជាភ្លឺដោយសារអីដោយសារមានអ្នកមកដុតបើអត់ដុតស្មានតែភ្លឺណាញោមណាតែពន្លឺបញ្ញាពន្លឺបញ្ញានេះគឺមិនចាំបាច់មានចរន្តអគ្គិសនីមកបិឆេះឲ្យវិឆេះទេណាញាតិញោមហើយមិនចាំបាច់មានដីកេះយកមកដុតដែរពន្លឺបញ្ញាភ្លឺទាំងយប់ហើយភ្លឺទាំងថ្ងៃមែនទេញាតិញោមចង់បានបញ្ញាឯងសប្តាហ៍ថ្ងៃហ្នឹងដូចកូនចេះតែថាបើអត់ចង់បានបញ្ញាមកស្ដាប់ធម៌ធ្វើអីណាញោមណាដោយសារចង់បានបញ្ញាមានបញ្ញាមនុស្សយើងបច្ចុប្បន្នណាមានចំណេះវិជ្ជាគឺស្រួលខ្លួនបន្តិចតែបើល្ងងបបាក់បន្តិចណាញោមណាយើងបាច់និយាយអីទេគ្រាន់តែយើងអត់ចេះអសរណាគេដាក់អសរមកជាប់ផលិតផលនេះផលិតផលនោះមិនដឹងថាឆ្នាំត្រូវលេបប្រមាណដងណាញាតិញោមពេតគេប្រាប់ណាយាយឆ្នាំហ្នឹងលេបមួយថ្ងៃ3ដងម្ដង10គ្រាប់ចុះយំមកមើលអា3ដងវាមិនរួចណាញោមឃើញបបាក់ចិត្តទេល្ងិតឆឹងឯហ្នឹងញាតិញោមល្ងិតណាហើយបើសិនជាដាក់ជាប់នៅផលិតផលលក់ដូរទេត្រូវផុតកំណត់ថ្ងៃនេះតំណែងនឹងត្រូវនាំពីនេះមកយើងអត់ទាំងដឹងយល់អសរហ្នឹងដែលគេសរសេរថាម៉េចហ្នឹងហើយល្ងិតណាញាតិញោមពេលបច្ចុប្បន្នចឹងឯងឆាប់យល់ទេញាតិញោមតែបើមានប្រាជ្ញាមានចំណេះដឹងមានការគិតក្នុងខ្លួនអត់ប្របាក់អញ្ចឹងទេណាញាតិញោមអ្វីក៏ដោយហើយចាប់ពីពេលនេះតទៅមុខញាតិញោមបើថាជំនាន់ញាតិញោមហ្នឹងហួសសេរីណាញោមណាបើនិយាយស្រួលស្ដាប់ទៅតែហួសឌីឡេផុតកំណត់ដែរតើគ្មានបានរកកន្លែងណាល្អទៀតទេពេលនេះតែចាប់ពីពេលត្រឹមអាត្មាទៅញាតិញោមត្រឹមនឹងទៅសេរីក្រោយក្រោយទៀតគេសិតតាបច្ចេកវិទ្យាជឿនលឿនញាតិញោមបើពីមុនដែលដឹង website អីគេទេដែលដឹងហ៎ដែលដឹង www ហ៎ដែលដឹងហ៎អត់ទេកាលពីញោមនៅពីក្រមមុំអីដែលមានទូរស័ព្ទចុចហ៎ដែលមានកុំព្យូទ័រអីចុចលេខហ៎អត់ដែលទេញោមណាយ៉ាងណាមានអង្គលីលេខវាយប៉េះប៉ោះប៉េះប៉ោះហ្នឹងមួយមួយផងណាញាតិញោមជំនាន់ហ្នឹងឥឡូវហ្នឹងបើសិនជាខ្វះចំណេះដឹងអស់ហ្នឹង
ខ្វះចំណេះដឹងខាងបច្ចេកវិទ្យាខ្វះចំណេះដឹងខាងភាសាខ្វះចំណេះដឹងខាងអក្សរសាស្ត្រខ្លួនឯងខ្វះចំណេះដឹងផ្នែកខាងការបង្កអាជីវកម្មនោះមិនអាចរកស៊ីទាន់គេទេណាញោមណាអត់ទាន់គេទេណាញោមណាដូច្នេះត្រង់ហ្នឹងអ្នកថ្មបច្ចៈនៃរៈបើនៃក្នុងផ្លូវធម៌មនុស្សដែលអត់ប្រាជ្ញាបើនៃតែមនុស្សຕົកពេលវេលាចោលតទេញាតញោមព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងថាយោចវៈសៈសតាំងជីវេកុសៃតោហៃអ្នកវិរិយោអេកាហੰជីវិតੰសៃយោវិរិយੰអរੰបតោតលហੰយោចវៈសៈសតាំងជីវេបានន័យថាបុគ្គលណាដែលមានជីវិតរស់នៅ100ឆ្នាំកុសៃតោហៃអ្នកវិរិយោជាមនុស្សងកងុយជាមនុស្សពពេញដែលអកុសលវិតកៈជាមនុស្សអន់ជាមនុស្សខ្ជិលច្រអូសអេកាហੰជីវិតੰសៃយោមិនស្មើនឹងមនុស្សដែលគេរស់ត្រឹមតែមួយខណៈញាតញោមអេកាហੰនឹងមួយពេលមួយដងមួយគ្រាអតលពេលតវិរិយងអរាមបតោតលហੰដែលគាត់រស់តែមួយគ្រាទេតែមានសេចក្តីព្យាយាមជារៀងរាល់ពេលជារៀងរាល់ថ្ងៃនោះអ្នកនោះរស់ប្រសើរជាងអ្នកដែលរស់បាន100ឆ្នាំញាតញោម100ឆ្នាំណាញាតញោមយោចវសៈសតាំងជីវេរស់ដល់100ឆ្នាំតែកុសីតោហៃអ្នកវិរិយោមានសេចក្តីព្យាយាមថោកទាបមានការងុកងុយច្រើនរីករាយនៅក្នុងធរអកុសលទាំងឡាយអេកាហੰជីវិតੰសៃយោវិរិយងអរੰបតោតលហੰបានន័យថាបើសិនជារស់បានត្រឹមតែមួយខណៈប៉ុណ្ណោះតែមានសេចក្តីព្យាយាមដ៏បរិសុទ្ធមានសេចក្តីព្យាយាមដ៏អង់អាចនោះប្រសើរជាងអ្នករស់បាន100ឆ្នាំណាញាតញោមអញ្ចឹងញោមខំប្រឹងទៅណាញោមណាព្យាយាមញោមអើយយើងសត្វថ្ងៃយើងមិនបានចេះដឹងច្រើនមែនញោមចាស់ចាស់អស់ហើយមែនឥឡូវហ្នឹងអាយុកាន់តែកើនស្មារតីប្រាជ្ញាបាធីអីក៏ធ្លាក់ចុះអស់តែញោមខំព្យាយាមដោយមិនងោកងុយដោយមិនអកុសលមកជ្រៀតជ្រែកដោយមិនខ្ជិលច្រអូសនោះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់ថារស់នោះរស់ប្រសើរជាងអ្នករស់បាន100ឆ្នាំសុខចិត្តស៊ូដើម្បីស្លាប់ថ្ងៃហ្នឹងក៏វាគ្រាន់ដែរជាងអ្នករស់100ឆ្នាំមិនបានធ្វើបុណ្យដែរណាញាតញោមព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងលើប្ររពលើភិក្ខុម្ដងឈ្មោះថាសัพពតិស័កភិក្ខុម្ដងនឹងចូលមកបួសក្នុងពុទ្ធសាសនាក្រោយពេលដែលចូលមកបួសហើយជ្រះថ្លាក្នុងពុទ្ធសាសនាដ៏សម្បើមញាតញោមគ្មានអារម្មណ៍មួយណាដើម្បីលាចាកភេទអំពីឧត្តមភេទទៅរកហីនភេទទេថ្ងៃមួយលោកមានគំនិតគិតខ្លួនឯងថាប្រយោជន៍អីក្នុងការរស់នៅទៅជាអ្នកគ្រប់គ្រងផ្ទះប្រយោជន៍អីក្នុងការចិញ្ចឹមជីវិតប្រកបដោយភាពចរណែនឈ្នានីសប្រយោជន៍អ្វីក្នុងការរស់នៅតថ្លៃរស់នៅឈ្នានីសរស់នៅកັບគេងរវាងគ្នានឹងគ្នាដូច្នេះយើងនឹងមិនលាចាកទៅជាហីអ្នកភេទគឺភេទដល់ថោកទាបទៀតទេយើងនឹងបូជាជូនសាសនាបណ្ណការបូជារបស់លោកបូជាឆោតញាតញោម
និងសម្លាប់ខ្លួនដើម្បីពុទ្ធសាសនាដើម្បីបូជាក្នុងសាសនាដំបងឡាយប្រងសម្លាប់ខ្លួនឲ្យពស់ចឹកញាតិញោមបានពស់វែកមកមួយយកពស់វែកហ្នឹងដាក់ក្នុងក្អមថាដើម្បីឲ្យពស់វែកហ្នឹងចឹកនិយាយជាមួយវិខោទាំងឡាយថាបបិទ្ធលោកម្ចាស់ដល់ចម្រើនខ្ញុំកណាថ្ងៃហ្នឹងអត់នៅទេចេញទៅក្រៅចេញទៅក្រៅហ្នឹងបានន័យថាយកពស់ដែលដាក់ក្នុងក្អមហ្នឹងឲ្យចឹកឲ្យងាប់ទៅប្រយោជន៍អីរស់នៅក្នុងនាមហីនភេទសុខចិត្តស្លាប់ក្នុងនាមឧត្តមភេទបានពស់វែកមួយដាក់ក្នុងក្អមញាតិញោមទៅដល់ខាងក្រៅវត្តបើកមាត់ក្អមមកនឹកឃើញថាកាលណាបើកមាត់ក្អមមកពស់វែកហ្នឹងត្រូវចេញមកដើម្បីចឹកពីខោហ្នឹងឲ្យស្លាប់ហើយតែពស់ហ្នឹងវាអត់ចេញមកញាតិញោមពស់អត់ចេញមកយកដៃលូកទៅក្នុងក្អមហ្នឹងលូកត្រង់នេះលូកត្រង់នោះពស់វែកអត់ចាក់ទៀនតែលពស់អត់ចាក់តែពស់នេះតាមពិតមិនមែនជាពស់អ្នកដែលនៅក្នុងព្រៃទេពស់ហ្នឹងពិតជាពស់របស់មនុស្សដែលគេចិញ្ចឹមមានផ្ទះមានអីត្រឹមត្រូវដូច្នេះបានជាស្លូតដូច្នេះឥឡូវបើមិនខំទេចាប់ហែកមាត់ពស់ចាប់ហែកមាត់ពស់យកដៃយកទៅញុកក្នុងមាត់ពស់ហ្នឹងយកទៅញុកក្នុងមាត់ពស់ទៀតពស់អត់ចាក់ទៀតញាតិញោមមើលយើងឥឡូវមិនអាចលេងបានទេវែកអានាមអីណាញាតិញោមណាវែកអានាមរត់បានមួយស្រែវែកស្រងែប៉ះស្ដូកអីអញ្ចឹងហីណងាយយើងមិនអាចលេងចូលបានតែពិខុហ្នឹងលេងចូលបានញាតិញោមអត់ខំអត់ចឹងចេញពីហ្នឹងទៅនៅឃើញដល់បានអីសម្រាប់ខ្លួនឲ្យឆាប់ស្លាប់អញ្ចេះពិខុហ្នឹងជាវត្ថុជនទេណាបានអីសម្រាប់ខ្លួនឲ្យឆាប់ស្លាប់អញ្ចេះដល់ពេលវេលាថ្ងៃកោថ្ងៃកោមានជាងកំបិតកោសក់គេនាំកំបិតកោទៅកាន់ព្រះវិហារទៅដល់គេដាក់សម្រាប់ពិខុសង្ឃនៅនឹងមុខកន្លែងដែលវិខុសង្ឃធ្លាប់ធ្វើអបោសតភិក្ខុសង្ឃធ្លាប់ធ្វើធរធ្វើអាថ្វាយអង្គមគោរពនមស្ការនៅទីហ្នឹងដាក់កំបិតកោ4 5កំបិតកោហ្នឹងទៅដល់ពេលវេលាភិក្ខុអង្គណាប្រាថ្នាដើម្បីកោសក់ពេលនិមន្តមកទីហ្នឹងឃើញកំបិតកោក៏យកប្រាថ្នាកំបិតកោនោះជាទីស្រឡាញ់ពេញចិត្តដើម្បីសម្អាតជម្រះនៅកេសាអំពីបសិស័កទៅភិក្ខុហ្នឹងឡើងដល់ព្រះវិហារឃើញកំបិតកោតំណងញាតិញោមថាឥឡូវហ្នឹងយើងកាលពីថ្ងៃមុនតែឲ្យពស់វែកចឹកឲ្យវាងាប់ឲ្យពស់មានពឹសចឹកឲ្យងាប់ឥឡូវហ្នឹងចឹកមិនងាប់ឥឡូវបានកបិតកោអាលបំពង់កចោលឲ្យងាប់ត្មងទៅណែគិតតែប៉ុណ្្នឹងណាញាតិញោមការគិតរបស់លោកអង្គហ្នឹងភិក្ខុអង្គហ្នឹងមិនមែនជាការគិតប្រសើរទេពេលដែលបានកបិតកោឲ្យបានកាន់កបិតកោឲ្យចេញពីពហិយទៅដល់ក្រៅវត្តទៅដល់ក្រៅវត្តប្រាថ្នាដើម្បីកាត់បំពង់កខ្លួនឯងចោលឲ្យស្លាប់ទៅយកកកដាក់ប្អប់ជាមួយប្រគៀបឈើញាតិញោមតំណងដោយយើងខ្ទាស់គៀបគោគៀបស្អីស្អីអញ្ចឹងណាប្រងសម្រាប់កាត់កអាលកវាអញ្ចឹងណាយកកខ្លួនលោកហ្នឹងយកទៅដាក់ជាប់ប្រគៀបឈើទាញកំបិតមកប៉ិនតែមុននឹងអាលញាតិញោមទាញកំបិតមកមុននឹងប្រងកាត់បំពង់កខ្លួនឯងដោយមានសេចក្តីពិចារណាថាចុះអាត្មាឯងមានបានសៅម៉ងឯណាសិលហ្នឹងសិលល្អឯតាមន្តិលគឺសេចក្តីសៅម៉ងចិត្តទាំងឡាយរបស់អាត្មាឯងកំពុងតែជំរះហើយតាចុះឥឡូវហ្នឹងអាត្មាឯងហេតុអីក៏ធ្វើដូច្នេះធ្វើដូច្នេះបានជាប្រយោជន៍អីក្នុងការស្លាប់មិនបានប្រព្រឹត្តសិលឲ្យបរិសុទ្ធសោះណែញាតិញោមឯងក្រោយពេលដែលគ្រាន់តែគិតប៉ុណ្ណឹងញាតិញោមយកជើងមកដាក់លើប្រតិពីចុះវិញប្រងនឹងអាលកខ្លួនឯងកាត់កខ្លួនឯងដាក់ជើងនៅលើប្រតិពីវិញបានសម្រេចព្រះអរហន្តញាតិញោមឯងឃើញទេបានសម្រេចធម៌ពេលហ្នឹង
បោះកំបិតកោចោលដើរទៅកាន់វត្តទៅកាន់វត្តជួបភិក្ខុសង្ឃទាំងឡាយនៅវត្តចេតពនហ្នឹងភិក្ខុសង្ឃទាំងឡាយសួរមនាលអវសោចុះអ្នកទៅតែមកពីណាថាខ្ញុំកណាមកអំពីកន្លែងដែលត្រូវសម្រាប់ខ្លួនឯងពីរលើកហើយលោកម្ចាស់លើកទី1ឲ្យពស់ចាក់ពស់នោះក៏មិនចាក់សោះលើកទី2កាត់បំពង់កខ្លួនឯងកាត់ក៏មិនដាច់ចិត្តថានឹងកាត់ឲ្យស្លាប់សោះឥឡូវហ្នឹងបានសម្រេចធរលែងគិតខ្លីអញ្ចឹងហ៎សុកចិត្តដើម្បីប្រណិប័តដើម្បីជាប្រយោជន៍វិញណែឯងសម្រេចធរមែនណាថាហ្នឹងឯងខ្ញុំម្ចាស់បានសម្រេចធរមែនពិខុសង្ឃទាំងឡាយលើកទោសដល់ពិខុហ្នឹងតាពិខុហ្នឹងអួតធរដែលមិនមានក្នុងខ្លួនថាណែឯងនិយាយកុហកណែឯងនិយាយមិនប៉ិតទេណែឯងភូតទៅបានពិខុសង្ឃទាំងឡាយនាំរឿងហ្នឹងទៅទូលសួរព្រះតូរីកាដាក់ព្រះថាផន្តេភកវីបបិទ្ធព្រះដ៏មានពភៈដ៏ចម្រើនណែភិក្ខុអង្គនេះណាព្រះអង្គកំពុងតែពោលអួតអុត្រេមនុស្សធម៌ធម៌ដែលមិនមានក្នុងខ្លួនថាខ្លួនឯងឯណាសម្រេចធម៌ខ្លួនឯងឯណាប្រះចាកនៅភាពស្មុគស្មាញក្នុងចិត្តអស់នៅមន្ទិលសាមងចិត្តតាមពិតនឹងគ្មានទេភូទេទៅបានព្រះដ៏មានពភៈព្រះអង្គទ្រង់ត្រាស់តបថាមនាលភិក្ខុទាំងឡាយតាមពិតភិក្ខុអង្គនេះមិនបានភូតអ្នកទេការនិយាយរបស់ភិក្ខុនេះការពោលរបស់ភិក្ខុនេះគឺជារឿងមួយដែលការពិតប្រកបធម្មតាព្រះខ័យណាស្របទាំងឡាយមិនសម្លាប់ខ្លួនឯងដើម្បីសាសនាឡើយអ្នកញាតិញោមធម្មតាព្រះខ័យណាស្របទាំងឡាយមិនសម្លាប់ខ្លួនឯងដើម្បីសាសនាទេដើម្បីបូជាទេអ្នកព្រះអង្គលោកបញ្ជាក់ត្រង់ហ្នឹងដែលថាអ្វីដែលប្រសើរអ្វីដែលល្អរស់ត្រឹមតែមួយថ្ងៃវាប្រសើរជាងរស់រាប់រយឆ្នាំមិនបានប្រព្រឹត្តសក្តីល្អភិក្ខុទាំងឡាយនឹងសួរផន្តេពកវីបពិតព្រះដ៏មានពភៈដល់ចម្រើនចុះហេតុអីពុះវែកមិនចាក់ចុះពុះនឹងមានពឹសឯតាព្រះអង្គហេតុអីភិក្ខុសង្ឃអង្គនឹងដាក់ដៃរហូតដល់ក្នុងមាត់ពុះនឹងហេតុអីក៏មិនចាក់ព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយពុះនឹងកាលពី3ជាតិមុនពុះនឹងគឺជាទាសៈបានន័យថាជាអ្នកបំរើជាកម្មកជាអ្នករស់ដោយសារភិក្ខុនឹងអ្នកចិញ្ចឹមដូច្នេះចង់ទៅហែកមាត់ពស់យ៉ាងណាក៏ពស់នឹងមិនខ្ចីខាំដែរអញ្ចឹងយើងពេលខ្លះវាមានឧបនិស្សយបច្ច័យតតែអញ្ចឹងដែរណាញាតិញោមពេលខ្លះណាត្រូវពស់មិនខាំត្រូវឆ្កែមិនខាំត្រូវឡានមិនបុកនឹងដោយសារវារឿងអញ្ចឹងដែរពេលខ្លះឡានបុកទៅឯងមិនងាប់គេងាប់អស់គ្រប់គ្នានឹងវាដោយសាររឿងហ្នឹងដែរណាញាតិញោមភិក្ខុលោកស្ដាប់រឿងហ្នឹងហើយមកលោកដឹងថាអោបានជាពស់មានពឹសសោះមិនខំរហូតដល់ដាក់ដៃក្នុងមាត់ពស់ទៀតពស់ហ្នឹងមិនខំមានអបនិស័យពីអតីតភិក្ខុទាំងឡាយសួរទៀតចុះគ្រាន់តែយកកប្រុងនឹងអាលកកសោះដាក់ជើងនៅលើប្រដពីវិញបានសម្រេចអរហន្តអីក៏សាហាវម្លេះព្រះអង្គព្រះដ៏មានពភៈបានត្រង់ត្រាស់តបថាមនាលភិក្ខុទាំងឡាយតាមពិតកាលដែលកាត់បំពង់កនោះគឺបំរុងនៃកាត់ដៃដោយញៀនញៀនកាត់អស់នៅគ្រឿងសៅម៉ងទាំងឡាយបានកាត់កពោលគឺញៀននៃការយល់ដឹងប្រាជ្ញាញៀនរបស់ភិក្ខុអង្គនេះមានសេចក្តីព្យាយាមដើម្បីជ្រះថ្លាក្នុងព្រះពុទ្ធសាសនាញាតិញោមទៅបានព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គលើកឡើងនៅអតីតនិទានរបស់ភិក្ខុនឹងហេតុអីក៏មានភាពអបសុកហើយចង់សឹកសឹកមិនបាន
បែជាសម្រាប់ខ្លួនដើម្បីសាសនាមិនបានជាប្រយោជន៍អ្វីដើម្បីសាសនាដោយមានកម្មពីអតីតមកតាក់តែងឲ្យភិក្ខុសង្ឃអង្គហ្នឹងមានការជ្រៀននេះរវាងគ្នានឹងគ្នាកាលពីព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រណិមកស្សបៈព្រះអង្គលោកទ្រង់ត្រាស់សម្ដែងហើយក៏ព្រះអង្គត្រាស់សម្ដែងគាថាដោយដែលអាត្មាលើកឡើងបាញ់មិញតយោចវសសតាំងជីវេងកុសីតោហៃអ្នកវិរិយោអេកាហੰជីវតាំងសៃយោវិរិយੰអារាមបតោតលហੰបានន័យថាបុគ្គលដែលមានជីវិតរស់នៅរហូតដល់100ឆ្នាំតែមិនមានសេចក្តីព្យាយាមមានចិត្តអកុសលវិតកៈកើតមានក្នុងខ្លួនហើយបុគ្គលនោះមិនជាអ្នកប្រសើរឡើយតែបុគ្គលរស់បានត្រឹមតែមួយខណៈមួយគ្រាបន្តិចបន្តួចសោះតែមានសេចក្តីព្យាយាមដ៏ល្អដ៏ប្រសើរបំពេញនៅសេចក្តីល្អដ៏ប្រសើរបុគ្គលនោះប្រសើរជាងអ្នករស់បានរហូតដល់100ឆ្នាំណាញាតិញោមញោមស្ដាប់ធម៌ហើយញោមស្លាប់ទៅវិញល្អជាងអ្នកដែលរស់100ឆ្នាំដែលស្គាល់ធម៌ណាញាតិញោមណាញោមមកសមាធិសិលអត់បាយថ្ងៃឧបោសថអត់បាយដាច់ខ្យល់ស្លាប់ម៉ាត់បានទៅទេវលោកក្រាន់បើជាងអ្នកដែលមានអាយុ90អាយុ80មិនដែលស្គាល់ឧបោសថមែនទេញាតិញោមណាញោមបានរស់មានជីវិតរស់ជាមនុស្សបានប្រព្រឹត្តសេចក្តីល្អប៉ុណ្ណឹងញោមសុខចិត្តពេលដែលស្លាប់បាត់បង់ជីវិតទៅបានទៅទេវលោកវាក្រាន់បើជាងអ្នកមានស្រុកស្រាមទ្រព្យសម្បត្តិមិនខ្ចីចេះធ្វើបុណ្យណាញាតិញោមនឹងឯងនេះជាសភាវៈពិតដែលអាត្មាបញ្ជាក់អ្នកដែលសម្បូរប្រាជ្ញាមិនងងឹតទេអ្នកគេមានប្រាជ្ញាចេះគិតចេះថ្លឹងថ្លែងនៅសេចក្តីល្អដើម្បីប្រព្រឹត្តរកជាប្រយោជន៍ក្នុងការប្រព្រឹត្តដើម្បីខ្លួនឯងចំណុចដែលថាទ្រាំអ្វីមិនស្មើនឹងការឈឺចាប់ស្លាប់អ្វីមិនស្មើនឹងស្លាប់សតិតគ្នាណាញាតិញោមតគ្នាតពីលើមកណាអញ្ចឹងឥឡូវហ្នឹងដល់ត្រង់ថាទ្រាំអ្វីមិនស្មើនឹងការឈឺចាប់ស្លាប់អ្វីមិនស្មើនឹងស្លាប់សតិការឈឺចាប់ទ្រាំបំផុតញាតិញោមទ្រាំសុខចិត្តដោយញោមដែលធ្វើខ្ញុំគេណាញាតិញោមអ្នកដែលខ្សត់ទុរគតទ្រាំទាំង5ថ្ងៃក្តៅណាញាតិញោមឈឺចាប់ប៉ុន្មានក៏ដោយទ្រាំទ្រាំក្នុងការរកដើម្បីចិញ្ចឹមជីវិតទ្រាំក្នុងការរស់ដើម្បីស្វែងរកនៅសេចក្តីល្អដាក់ខ្លួនទ្រាំដើម្បីរស់ដើរសុំទានគេក៏កាត់គេកាត់ខ្មាស់ទ្រាំណាញាតិញោមតែត្រង់ដែលថាស្លាប់អ្វីមិនស្មើនឹងស្លាប់សតិទ្រាំអ្វីមិនស្មើនឹងការឈឺចាប់ការឈឺចាប់នេះទ្រាំបំផុតណាញាតិញោមទ្រាំមែនទែនតែត្រង់ដែលថាស្លាប់អ្វីមិនស្មើនឹងស្លាប់សតិទ្រាំយ៉ាងណាក៏ដោយញាតិញោមមនុស្សកាលណាស្លាប់សតិគេហៅមនុស្សអីញាតិញោមមនុស្សឆ្កួតញោមណាដឹងតែមួយញោមណាហ្នឹងហើយស្លាប់អ្វីមិនស្មើនឹងស្លាប់សតិមនុស្សគេហៅថាមនុស្សងាប់សតិបានន័យថាមនុស្សឆ្កួតដែលឃើញអ្នកងាប់សតិហ៎ខ្លះទៅរូបរាងដូចយើងអញ្ចឹងញាតិញោមតែយកកវលយកមកពាក់មិនដឹងស្អីខ្លះទេយកផ្កាយកមកតុបតែងខ្លួនយកខោអាវគេចោលកតិតកតបនឹងយ៉ាងណាក៏យ៉ាងណាយកមកតាក់តែងខ្លួនយកដើររើសបាយក្នុងធុងសំរាមយកមកបរិភោគដើរសើចស្នាតដើរតាមខ្នល់តាមផ្សារនៅផ្សារយើងហ្នឹងក៏មិនស្រួលមានធ្លាប់ឃើញដែរមែនទេញាតិញោមណា
នឹងហើយមនុស្សអត់សតិណាញាតិញោមកាលណាស្លាប់សតិមួយគឺពិបាកហើយឈឺចាប់យ៉ាងណាក៏អត់ដឹងដែរមនុស្សដែលងាប់សតិញាតិញោមមើលគេប្រាប់ថាទៅនឹងឡានបុកមានតែដឹងដែរញាតិញោមនៅដល់ដើរនឹងដើរទៅឡានជិះដេកកដាលខ្នល់ទៅឡានជិះឡានមិនហ៊ានបុកទៀតណាញាតិញោមអើដើរទៅនឹងកណ្ដាលភ្លៀងដើរទៅចំហមផ្ទះគេដើរទៅមុខសញ្ញាផ្ទះគេដើរធ្វើអំពើពាលាផ្សេងផ្សេងអត់ស្លៀកខោអត់ស្លៀកសពតអត់ពាក់អាវជាដើមតែគាត់នឹងមានដង្កាឈឺចាប់អញ្ចឹងឯងញាតិញោមមានដង្កាគេអញ្ចឹងឯងអត់ទេណាញោមណាដូច្នេះស្លាប់អវ័យមិនស្មើនឹងស្លាប់សតិទេញាតិញោមសតិយើងនឹងសំខាន់ណាស់ញាតិញោមសតិដែលមានប្រចាំកាយគឺសតិសម្រាប់ជាបាននៅចិត្តខ្លួនឯងធ្វើបុណ្យយ៉ាងណាយ៉ាងណាប្រាថ្នាកុំឲ្យខ្លួនឯងអត់សតិណាស់ញាតិញោមសុខចិត្តឲ្យខ្លួនឯងមានសតិដែលស្ថិតនៅក្នុងខ្លួនដែលហើយទៅមនុស្សសំបីនៅរស់ផ្លាត់សតិម្ដងញាតិញោមដឹងហើយផ្លាត់សតិបាននេះតែបាត់ការចងចាំបាត់ការរលឹករឿយៗអ្នកបើករថយន្តអ្នកបើកឡានពេលអត់សតិបុកគ្នាណាញាតិញោមអ្នកបើកម៉ូតូទៅពេលដែលឡានត្រូវបុកអ្នកនឹងខ្វះសតិភ្លេចងាកមើលក្រោយអ្នកនឹងខ្វះសតិភ្លេចមើលឡានឡានដែលទៅបុកម៉ូតូអ្នកនឹងខ្វះសតិដោយសារមិនបានត្រេះរិះពិចារណាឲ្យច្បាស់ពេលដែលបើកពេលដែលជាន់កង់តញាតិញោមមែនទេញាតិញោមមនុស្សអត់សតិប្របាកណាញាតិញោមណាម៉ែនិងឪដែលអាចវាយគ្នាទះតបគ្នាលែងទុកឲ្យកូនកំព្រាដោយសារអត់សតិបើមានសតិតែខ្ញុំចេះស្រឡាញ់ខ្លួនខ្ញុំចេះស្រឡាញ់ប្រពន្ធកូនខ្ញុំចេះស្រឡាញ់ប្តីស្រីក៏អត់មានចេះទាស់គ្នាដែរណាញាតិញោមណាកូនចៅដែលអកតញ្ញូជាមួយមេដាបិតាដោយសារអ្នកនឹងអត់សតិបើអ្នកនឹងមានសតិមិនមែនអកតញ្ញូជាមួយមេដាបិតាទេណាញាតិញោមណាដោយសារអ្នកនឹងអត់សតិអ្នកដែលមានសតិអ្នកដែលរលឹករឿយរឿយដឹងតែខ្លួនខ្ញុំជាអ្វីខ្លួនខ្ញុំជាអាចារ្យខ្លួនខ្ញុំជាប្រសង់ខ្លួនខ្ញុំជាយាយជីខ្លួនខ្ញុំរសាអបោសតខ្លួនខ្ញុំរសាសិល5ខ្លួនខ្ញុំជាអ្នកមានខ្លួនខ្ញុំជាអ្នកគ្រូលោកគ្រូខ្លួនខ្ញុំជាលោកគ្រូពេទ្យអ្នកគ្រូពេទ្យពេលដែលយើងដឹងសតិថាពេលនោះខ្លួនជាអីមនុស្សដឹងខ្លួនឯងថាជាអ្វីមនុស្សអត់ដែលប្រព្រឹត្តអាក្រក់ទេតែអ្នកដែលធ្វើអាក្រក់អ្នកដែលមិនស្គាល់ខ្លួនឯងជាអ្វីណាញាតិញោមដឹងនៅញោមញោមណែដែលបានមកនៅរសាដឹងថាខ្លួនញោមជាមនុស្សមែនទេញាតិញោមណាមនុស្សតែស្លាប់ទៅត្រូវនឹងស្លាប់ទៅតកើតមួយទៀតហើយមនុស្សដឹងថាខ្លួនឯងឥឡូវពងអាយុ60ដឹងថាខ្លួនឯងពងអាយុ70បើសិនជាអត់ដឹងខ្លួនឯងចាំតែមកស្ដាប់ធម៌ចោះណាញាតិញោមណាហ្នឹងហើយបើអត់ដឹងថាខ្លួនឯងជាអ្វីអត់មកស្ដាប់ធម៌ទេណាញាតិញោមអត់ទៅសុំសិលអត់ច្នៃទ្រព្យសម្បត្តិដើម្បីធ្វើបុណ្យហើយក៏មិនច្នៃពេលវេលាដើម្បីមកអង្គុយស្ដាប់ធម៌ទេសនាដែរណាញាតិញោមណាដោយសារញោមមានសតិដូច្នេះកុំឲ្យស្លាប់សតិណាញាតិញោមរលឹករឿយរឿយជាពិសេសរលឹកថាឯងត្រូវតែស្លាប់ឯងត្រូវតែស្លាប់រលឹកអញ្ចឹងណាញាតិញោមឯងត្រូវតែស្លាប់ប៉ណ្ដឹងថ្ងៃណាអាត្មាឯងមុខជាស្លាប់ឥឡូវផុតថ្ងៃច័ន្ទដល់ថ្ងៃអង្គារថ្ងៃពុធពិតជាស្លាប់ទៀតដឹងឬបើថ្ងៃពុធអត់ស្លាប់ពិតជាថ្ងៃពុះថ្ងៃពុះហើយអូពិតជាថ្ងៃសុខដែរចេះទេឬក៏ខែនេះខែជេះរស់តិ
ចដល់ខែអាសាស្លាប់ទៅឬខែអាសាទរស់ហើយនឹកឃើញដល់ខែអាសុចទៀតទៅណាញាតិញោមណានឹកមួយខែអញ្ចឹងមនុស្សកាលណានឹកឃើញស្លាប់នៅពីមុខមនុស្សចេះខ្មាស់បាបមនុស្សចេះខ្លាចបាបមនុស្សចេះធ្វើបុណ្យមនុស្សចេះបំពេញនូវកុសលតែមនុស្សអត់នឹកឃើញថ្ងៃស្លាប់ក្មេងណាកាលបានស្លាប់ទៅមិនបាច់គិតទេចាំចាស់ហ្មងចាំទៅបុណ្យមនុស្សដែលគិតដូច្នោះចុះដល់ពេលស្លាប់នៅក្មេងបានអីញាតិញោមអត់នឹងណាខំធ្វើការប្រាក់ខែ100 200 500 1000 ដុល្លារខំប្រឹងអើយប្រឹងស្រាប់ស្លាប់ទៅសិលមិនដែលបានសុំផងមិនបានលុយនឹងយកទៅសោកយមរាជបានទេយកទៅបានទេអត់ទេយមរាជមិនមែនស៊ីសំណោកទេណាញាតិញោមអញ្ចឹងគាត់បីមានសតិរលឹករឿយរឿយដល់ខ្លួនឯងថាស្លាប់អ្វីមិនស្មាននឹងស្លាប់សតិមានសតិនឹកឃើញរឿយរឿយអញ្ចឹងចេះខ្លាចបាបចេះធ្វើសេចក្តីល្អអន់អ្វីមិនស្មើនឹងអន់ចរិតរឹកអ្វីមិនស្មើនឹងរឹកនៃបុគ្គលពាលនឹងនៃបន្តទៀតណាអន់អ្វីមិនស្មើនឹងអន់ចរិតរឹកអ្វីមិនស្មើនឹងរឹកបុគ្គលពាលបុគ្គលណាដែលចេញចរិតមកមិនល្អគេហៅថាមនុស្សអន់ញាតិញោមគេថាចរិតនេះបញ្ជាក់ប្រាប់នៅភាពអន់សម្រាប់ខ្លួនឯងមែនទេញាតិញោមដែលឮទេសម្ដីសជាតិមាយាទសអីហ្នឹងហើយសម្ដីសជាតិមាយាទសពូជចេញមកមាយាទចេញមកអត្តចរិតគេដឹងតែខ្លួនយើងហ្នឹងជាអ្វីបាត់ណាញាតិញោមនិយាយដើរពលវិជាធ្វើនេះធ្វើនោះគេដឹងតែយើងកំពុងជាស្អីបាត់ទៅហើយអញ្ចឹងអន់បំផុតត្រង់តែចេញចរិតឲ្យគេដឹងតែចរិតនៅហ្នឹងគឺជាតោសចរិតឬក៏ជាមោហចរិតឬក៏ជារាគៈចរិតគេដឹងថាអ្នកនោះគឺពិតជាអន់ស្រាប់មនុស្សអក្រក់ល្អស៊ីសងលើដឹងចរិតគ្នាទេញាតិញោមជឿអត់ដឹងចរិតគ្នាដឹងថាមនុស្សហ្នឹងចរិតចូលចិត្តអីញោមដែលប្តីប្រពន្ធញាតិញោមដែលសោកឈ្លោះគ្នាដែលសាកដឹងចរិតគ្នាមែនទេញាតិញោមណាដឹងតែឆាវឆាវខ្លាំងដែលហ៊ានទេញោមហ៎មែនទេបាត់ដឹងតែម្នាក់ហ្នឹងចូលចិត្តខាងនេះញោមមិនត្រូវឲ្យគាត់ចិត្តខាងហ្នឹងដឹងឲ្យឆ្លោះគ្នាតែបើដឹងថាមិនចូលចិត្តត្រង់ហ្នឹងញោមគាត់ត្រង់ចំណុចហ្នឹងឲ្យមែនតែនមនុស្សអត់ឆ្លោះគ្នាទេណាញាតិញោមណាញោមដូចគ្នាណាញោមណាចរិតហ្នឹងឯងសំខាន់ណាអញ្ចឹងអន់អ្វីមិនស្មើនឹងអន់ចរិតរឹកអ្វីមិនស្មើនឹងរឹកបុគ្គលពាលញាតិញោមណារឹករបស់អ្នកអត់ពីលល្មមទេតែរឹកបុគ្គលពីលនេះរឹកសម្បើមញាតិញោមដែលឮថាសម្បើមយៈសម្បើមយៈហ្នឹងសម្បើមបុគ្គលពីលរឹកក៏ក្រាន់អួតក៏អួតខ្លាំងក៏ខ្លាំងញាតិញោមបុគ្គលពីលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យថាបើលើលោកនេះមានបុគ្គលត្រឹមតែ2អ្នកមួយជាបណ្ឌិតមួយជាបុគ្គលពីលអ្នកទាំងឡាយចូលរស់ឲ្យឆ្ងាយពីបុគ្គលពាលគួរនឹងគប់រត់បុគ្គលដែលជាបណ្ឌិតញាតិញោមណាចំណាយស្រវឹងអ្វីមិនស្មើនឹងស្រវឹងអំណាចកាចអ្វីមិនស្មើនឹងបរិជាខ្វះធស្រវឹងអ្វីមិនស្មើនឹងស្រវឹងអំណាចញាតិញោមសម័យយើងបច្ចុប្បន្ននឹងបានស្រវឹងមែនតែនភ្លេចទាំងខ្លួនឯងជាអ្វីទៀតញាតិញោមណាអ្នកណាជាអ្វីក៏អ្វីចោះឲ្យតែខ្លួនខ្ញុំបានសុខ
អ្នកណាជាអីជាអីចោះឲ្យដល់ខ្លួនខ្ញុំនឹងបានចម្រើនខ្លួនខ្ញុំនឹងមានគេគោរពកោតក្រែងដល់ច្រើនចង់អ្នកដតីយ៉ាងណាក៏យ៉ាងណាចោះយ៉ាងនោះមិនល្អទេគេហៅថាមនុស្សដែលស្រវឹងញាតិញោមណាយើងមើលពេលខ្លះក្នុងសង្គមយើងពេលបច្ចុប្បន្នដោយសាររឿងតែបនស័កលៀបសការៈភ្លេចអវ័យទាំងអស់អវ័យដែលជាសេចក្តីល្អសម្រាប់ខ្លួនឯងក៏ភ្លេចអវ័យដែលជាគុណប្រយោជន៍សម្រាប់ខ្លួនឯងក៏ជាភ្លេចឲ្យតែខ្លួនឯងបានធំណាស់ញាតិញោមចង់ស្រមោចចង់ចង្រិតចង់កទេសឡង់ចង់រុយចង់មូសងាប់យ៉ាងណាងាប់ចាស់ឲ្យតែដំរីបានសុកណាស់ញាតិញោមហើយកាលណាដំរីឆ្លោះគ្នាស្រមោចក្តីសត្វកណ្ដៀក្តីសត្វរុយក្តីសត្វមូសក្តីសត្វអីអីហ្នឹងត្រូវដំរីជាន់ងាប់ទាំងអស់ណាស់ញាតិញោមមែនទេញាតិញោមដំរីឆ្លោះគ្នាងាប់ស្រមោចងាប់ចង្អាមែនទេនឹងឯងអញ្ចឹងឯងដែលព្រះលោកថាស្រវឹងអវ័យមិនស្មើនឹងស្រវឹងអំណាចគឺស្រវឹងមែនតែនញាតិញោមកាចអវ័យមិនស្មើនឹងព្រះរាជាខ្វះធព្រះរាជាខ្វះទស្សពិតរាជធគឺព្រះរាជានោះកាចហើយញាតិញោមដោយសារអីអត់មានធមេត្តាអត់មានធករណាអត់មានធមុទិតាអត់មានធឧបេខានោះគឺកាចហើយដោយសារអីខ្វះធនៅជាមួយចៅហ្វាយនីយើងជាអ្នកបំរើបើចៅហ្វាយនីខ្វះធនោះក៏យ៉ាប់ដែរមែនទេញាតិញោមចៅហ្វាយនីខ្វះធយើងក៏ពិបាករស់នៅជាមួយឪពុកម្ដាយឪពុកម្ដាយខ្វះធសង្គ្រោះកូនប្រុសស្រីក៏យើងពិបាករស់នៅជាមួយកូនប្រុសស្រីកូនប្រុសស្រីខ្វះធសង្គ្រោះមាតាបិតាសង្ឃហតមាតាបិតាក៏យើងពិបាករស់រឿងកាចរឿងសាហាវកាលណាខ្វះធមិនប្រសើរទេ